លោកហ៊ុនសែនកាលពីម្សិលមិញអះអាងថាការជួបចរចាជាមួយនាយករដ្ឋមន្ត្រីឡាវដើម្បីឲ្យឡាវដកកងទ័ពចេញពីទឹកដីកម្ពុជានោះគឺជាការប្រើប្រាស់នយោបាយការទូតនិងសុឆន្ទៈមិនមែនជាការអោនក្បាលចំពោះសត្រូវនិងមិនមែនជាការកេងចំណេញនយោបាយអ្វីនោះឡើយសង្គមស៊ីវិលយល់ឃើញថាការចរចានេះគឺជាជំរើសល្អនិងស្នើរដ្ឋាភិបាលជួយអភិវឌ្ឍនៅតាមតំបន់ព្រំដែនបន្ថែមទៀតបាទលោកថាកាចារេកាក្រោយពីសភាពការតានតឹងតាមព្រំដែនរវាងប្រទេសកម្ពុជានិងឡាវបានធូរស្រាលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានងាកមកតានតឹងនៅក្នុងប្រទេសកម្ពុជាវិញម្ដងដោយលោកហ៊ុនសែនប្រមានចាប់អ្នកនយោបាយនិងក្រុមអ្នកវិភាគណាដែលហ៊ានបញ្ចេញមតិឬវិភាគជំវិញប្រធានបទការបញ្ជូនកងទ័ពនិងការចរចាជាមួយនាយករដ្ឋមន្ត្រីឡាវដែលប៉ះពាល់ដល់កងទ័ពនិងគណៈបកកណ្ដាលអំណាចរបស់លោកថ្លែងក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅព្រឹកថ្ងៃទី14ខែសីហាលោកហ៊ុនសែនបានថ្លែងខ្លាំងៗថាការដែលលោកទៅជួបចរចាជាមួយនាយករដ្ឋមន្ត្រីឡាវដើម្បីដោះស្រាយរឿងឲ្យកងទ័ពឡាវដកចេញពីទឹកដីកម្ពុជានៅជាប់ព្រំដែនឡាវខេត្តស្ទឹងត្រែងកាលពីថ្ងៃទី12ខែសីហានោះមិនមែនជាការអោនក្បាលចំពោះសត្រូវឡើយផ្ទុយទៅវិញលោកអះអាងថាគឺជាការប្រើនយោបាយការទូតក្នុងការដោះស្រាយរវាងប្រទេសជាមិត្តទាំងពីរហើយទីបំផុតនាយករដ្ឋមន្ត្រីឡាវបានយល់ព្រមប្រកាសដកទ័ពភ្លាមៗក្រោយពីជំនួបចរចានោះមនុស្សមួយចំនួនបានថាគេឈ្លានពានហើយអោនក្បាលទៅគេទៀតប៉ុន្តែសូមយល់ឲ្យច្បាស់ការដែលខ្ញុំទៅប្រទេសឡាវសូមឲ្យឡាវដកទ័ពបើឡាវមិនព្រមដកយើងវាយអត់មានអីខុសទេយើងប្រើអស់សុខឆន្ទៈនៃការចរចាហើយសូមប្រាប់នេះមិនមែនជាការអោនក្បាលទេក៏ប៉ុន្តែជាកម្រិតនៃនយោបាយគឺហៅថានយោបាយការទូតដែលមានភាពទន់ភ្លន់និងសុខឆន្ទៈទន្ទឹមគ្នានេះលោកហ៊ុនសែនអះអាងថាលោកនឹងមិនអាចអត់អោនឲ្យបានឡើយចំពោះអ្នកណាមួយដែលហ៊ានបញ្ចេញមតិឬវិភាគធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់កងទ័ពនិងគណៈបកប្រជាជនកម្ពុជាតាក់ទងនឹងរឿងថាការដោះស្រាយបញ្ហាជាមួយឡាវគឺជាយុទ្ធសាស្ត្រកេងចំណេញនយោបាយរបស់រដ្ឋាភិបាលនោះគឺត្រូវប្រឈមមុខការចាប់ខ្លួនហើយក៏ខ្ញុំប្រមានតែជាចំពោះអ្នកអធិរថាភិបាលថានេះជាតាក់ទិចដើម្បីយកសម្ដែងឆ្នោតបើអ្នកឯងប្រមាថសន្តិសុខជាតិខ្ញុំក៏មិនអាចអត់អោនឲ្យណែបានដែរមិនមែនជាការកម្រៀងកំហែងទេតែនេះគឺជារឿងពិតដែលត្រូវធ្វើលើការចែកប្រែបានវាយខ្នោះមួយទៅហើយទាក់ទិនបញ្ហានេះប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យទទួលស្គាល់ថាការជួបចរចាដោយផ្ទាល់រវាងនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីឡាវនេះគឺជាជំរើសល្អសម្រាប់ភាគីទាំងពីរនិងផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកក្នុងនាមជាប្រទេសជិតខាងនិងជាសម្ព័ន្ធមិត្តនៅក្នុងអាស៊ានផងនៅពេលដែលមានការអន្តរាគមន៍ហើយមានការដកស្រង់ឡាវចេញទៅវិញនេះខ្ញុំគិតថាគឺជាការវិវត្តថ្មីមួយដែរក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺតែយើងនៅតែស្វែងរកថាថាពិនិត្យមើលទៅលើអតិភិបនៃការអភិវឌ្ឍនៅតាមព្រំដែនហ្នឹងឲ្យមានការរីកចម្រើនចំពោះការគម្រាមកំហែងចាប់ដាក់គុកអ្នកអត្ថាធិប្បាយវិញលោកសនជ័យយល់ថានៅក្នុងសង្គមប្រជាធិបតេយ្យគឺការបញ្ចេញមតិឬបញ្ចេញទស្សនៈរបស់អ្នកវិភាគវាមិនមានអីប៉ះពាល់ធ្ងន់ធ្ងរដល់ទឹកចិត្តកងទ័ពឡើយលោកបន្ថែមថាវាគឺជាសិទ្ធិសេរីភាពនៃការយល់ឃើញរបស់អ្នកវិភាគដែលពួកគេគ្មានបំណងនិយាយមូលបង្កាច់ធ្វើឲ្យខូចមុខមាត់របស់រដ្ឋាភិបាលនោះទេផ្ទុយទៅវិញទស្សនៈរបស់អ្នកវិភាគគឺដើម្បីចូលរួមបង្ហាញឬចែករំលែកចំណេះដឹងសម្រាប់គណិតពិចារណាដល់សាធារណជនការយកចិត្តទុកដាក់របស់រដ្ឋាភិបាលនៅក្នុងការផ្តល់ធនធានផ្តល់ហៅថាភាពគ្រប់គ្រាន់នៅក្នុងទីទៀតនឹងគាត់ថាជាជំរើសបន្ថែមទៀតណាសម្រាប់ការលើកចិត្តដល់កងទ័ពហើយក៏មិនអាចគ្រាន់តែជាការលើកដាក់របស់ហើយទៀតគឺឲ្យបោះប៉ះពាល់ទៅដល់រែងជាឈ្មោះឬក៏ទឹកចិត្តរបស់កងទ័ពអីនោះទេកងកម្លាំងយោធាប្រទេសឡាវបានចូលមករេរាំងកងកម្លាំងវិស្វកម្មរបស់កម្ពុជាឲ្យផ្អាកការស្ថាបនាផ្លូវតាមបណ្ដោយព្រំដែននៅចំណុចអូតាងាវនិងអូអាឡៃនៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងតាំងពីខែកុម្ភៈឆ្នាំ2017ដោយលើកហេតុផលថាតំបន់នោះរដ្ឋាភិបាលនៃប្រទេសទាំងពីរមិនទាន់ឯកភាពគ្នាជាផ្លូវការដើម្បីបោះបង្គោលព្រំដែននៅឡើយហើយពួកគេបានបោះទីតាំងឈរជើងនៅទីនោះរហូតដល់ថ្ងៃទី12ខែសីហាដែលជាថ្ងៃកងទ័ពឡាវដកកងទ័ពរបស់ខ្លួនចេញពីទឹកដីកម្ពុជាមន្ត្រីយោធាព្រំដែនបញ្ជាក់ថាកងទ័ពឡាវបានឈ្លានពានទឹកដីកម្ពុជានៅតំបន់នោះមានទំហំប្រហែលជាង 50,000 ហិកតានៅចំណុចអូតាងាវនិងអូអាឡៃនៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងប្រទេសកម្ពុជាមានព្រំដែនគោកជាប់ជាមួយនឹងប្រទេសឡាវមានប្រវែង540គីឡូម៉ែត្រក្នុងនោះមានបង្គោលព្រំដែនដែលត្រូវបោះចំនួន145បង្គោលបច្ចុប្បន្នរដ្ឋាភិបាលប្រទេសទាំងពីរបានបោះបង្គោលរួចចំនួន121បង្គោលដែលស្មើប្រមាណ 84%
មន្ត្រីរដ្ឋាភិបាលកម្ពុជាឲ្យដឹងថាចំណុចដែលនៅសេសសល់មិនទាន់បោះរួចគឺស្ថិតនៅក្នុងខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែងក្រោយជួបចរចាគ្នារវាងនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីឡាវនោះគឺភាគីទាំងពីរបដិញ្ញាថានឹងមិនឲ្យមានឧបទ្ទហេតុឬភាពតានតឹងកើតឡើងម្ដងទៀតឡើយខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ។